ើមអស់ឡើយអត់ដែរទៅធ្វើជាមួយហ្នឹងអីគេអូសាហាវទៅអត់ទៅមកយកដៃគៀគេអូមិនយកដៃគៀគេមកខូចយកអត់មានហក់អីវាយអូយ៉ាមកយកវាយឥឡូវណាជំមើដៃជើងហ្នឹងអូមិនគៀគេហ្មងមិនគៀគេថៃគេគៀថៃអ្ហ៎មិនគៀថៃអ្ហ៎លៀនណាហ្នឹងហ៎នេះណៃគេដាក់រហូតទៅនេះមិនគៀថៃហ៎ខូចហ្នឹងលៀនបាយអូនសាក់អានេះញ៉ាំបាយអង្សាអានេះអីញ៉ាំអីអត់ញ៉ាំទេកុំឲ្យវាញ៉ាំអីញ៉ាំលើនេះគេអត់ឲ្យមើលហើយអ្នកនេះគេឲ្យឲ្យមើលហ្នឹងគេឲ្យមើលញ៉ាំអស់កុំខ្ជាក់កន្លែងគេប្រឡាក់ហ៎គេវាយនេះថាណក់គេឡើងមកលើbaby phoenix bé chay mau ấy học chơi nhỉ chay mau chơi nhỉ aput aput mày tha chứ aput aput tới chơi nè anh ấy chay chay tay à à mau mình ở hai chim chơi một cái kìa chơi bé chơi bé ê chơi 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 nhau chơi bờ rừng kìa ừ ừ mà hòn kìa ê ê khơi má ôi mà hồn kế à mà hồn kế baby chay tay tay à khơi nhé khơi chơi tay à mà tu tay tay mà chơi kế khơi nhé mình giờ đây chơi kế khơi nhé anh thôi chứ thôi mòn ui chơi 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 anh muốn giờ đây chơi kế ôi dạ anh cút anh cút tay ư anh ta đã đây ư ư
ឈ្មោះគ្នាអាគូតអាអាតៃវ៉ាលោកមើលចាស់គេមើលចាស់គេខូចណាអូយថាថោខូចម៉េចមើលចាស់នេះទៅទៅណាទៅណាហើយហើយនេះទៅពីទៅហើយវាមកហើយវាមកហើយវាមកអញយកនេះហើយវាមកយាហើយវាមកពីហើយវាមកពីហើយមកអីមួយនេះចូលបាត់ហើយចូលចូលបាត់ហើយបាត់បាត់តែមួយនោះបាត់ហើយណាបាត់ហើយទៅចាំគេណាជើងអេកតួយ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 មកណាមកហោមកហោមកមកមកឃើញហ៎នេះអូយ៉ាដល់នោះសោះដល់នោះសោះដល់នោះសោះជិះមើលអាដាគេប៉ះជិះមើលអាត្រីគេហ្នឹងចាំយូរហើយមកលោកមុនក៏មានដែរគេមានថតឆោមួយអត់តើជិះមើលត្រីចាប់ជិះមើលត្រីត្រីចូលអត់ទៀតមើលមើលមើលហើយអត់ចូលទេមើលបើសោះគេដូចពីខោបនេះយន់យើងដូចសាំងស្គ្រិតទេជិះមើលចំអត់ដៅទីឈៀតធ្វើមើលអត់ដៅទៅរករឿងគេទៀតអត់ដៅទៅរករឿងគេទៀតចេញមកចេញមកមិនដៅនឹងខូចទេទៅរករឿងគេរហូតអឺចំមកគេនឹងអឺអត់ដៅHello baby and dad. Hello baby. Hello. Oh man. Hello baby. Khơi chuyền. Khơi chuyền. Ơ mà chuyền វិញ à? À chuyền nó tan. Chuyền tan. Ở đâu ra? Ê nó sao nè? Nè. Nó ở đâu cơ? Nó trên thòm là. Mơ mơ kia nó ơi khơi vậy. Ơ sao ông? Dạ. Dạ.ចាំបោះប៉ះហើយនេះអើអត់ប៉ះប៉ះទៅអឺប៉ះក៏ជួយហ៎អីអានេះជួយតែជួយអឺជួយថៃអាជួយមែនទេអាជួយនេះអាជួយឃើញអាហ្នឹងហ៎អាហ្នឹងអាជួយអាហ្នឹងមែនជួយអាហ្នឹងអាជួយមែនទេអត់ដែរហ្នឹងមែនតោះអត់ចាដល់ចាំបើទីតាំងតាំងនេះនេះໄថໄថអានេះໄថអានេះអាជូនេះໄថក្នុងក្នុងអាងហ្នឹងអានេះអាជូនេះគឺអាជូហ្នឹងនេះជូអាជូអានេះជូណាជូនេះដែរនេះដែរអានេះໄថតកែអានេះໄថអាជូនេះໄថអាជូໄថអត់មានទេໄថដល់ខាងនេះតែໄថអាជូនេះនេះអត់ໄថអត់ជូអាចទេតែអាជូនេះនេះថៃថៃពួកអាជូនេះមើលឃើញហ្នឹងទូចអ្ហ៎យេទៅតើតោមួយមួយដែរទឹកក្រាក់ដែរអីទឹកធំហ្នឹងមែនធំឈើហ្នឹងអីអីមែនតែអញ្ចឹងសាំហ៎អីយ៉ាលេនៅតាមទៅប
្រេតថ្នោតអូហើយអត់ល្ហើយអត់ល្ហើយអត់វ៉ាវសុខស្រេះហ៎ល្ហើយអត់ខ្ញុំមកទៅមកថៃអានេះគេឡើងខ្លីតែគេឡើងហែម៉ែទឹកឈើជូបម៉ែទុកជូបម៉ែទុកសាណាទុកអូដាក់ដាក់អូខ្ញុំខ្សត់យ៉ាអានេះមកប្រេតជ្រៃមានទូគេមួយតែគេហៀវក្រុមនេះគេដៃនេះអត់ចូលបានអត់ចូលបានទេកុំចូលទៀតកុំចូលទៀតផង់ជុំយ៉ាហើយនៅជ្រុងបៃតងខានមកយូរពេលមកប្រមុនខែកណ្ដាលតែខាងឡើងគេឯងទៅខែត្រជាក់ទៅអត់អីនេះថាពេលនេះទៅទៅពីឈីយោចូលទស្សនកិច្ចតែមើលគឺចាប់ក្រុមហើយហើយត្រីក្រាញ់ហៅត្រីនេះនេះត្រីក្រាញ់ចូលចូលអូនហៅតាមតែត្រីគេចូលអានេះតែនេះត្រីក្រាញ់អូនហៅបើត្រីចូលអានេះចូលហើយហៅអាត្រីចូលយ៉ាបងត្រីចូលនេះនេះត្រីចូលត្រីចូលនោះឲ្យហៅហៅគេអាចាស់ពីណាគ្នាជាភាសាគ្នាហើយមើលថាហើយអានេះមើលហោះញ៉ាំមើលម៉ាក់ថតទេតាខែកាញ់ជុំបាយតងហើយណាមិនជុំអាចស្រួលណាចូលមកសាក់ជាសាប់កាំងវិញវ៉ាវបាយអត់ជួប៉ាគេជួហ៎ប៉ាប៉ាគេជួហ៎មកតាអូនជួនេះណាអូនជួអឺយេ
បានហើយនេះទៀតគេយកក្រហមនោះវិញហ៎ចែកក្រហមនោះវិញហ៎មានមកតែថែម2ថែមមើលនឹងទីទីអត់ទៅថែណាមីចាអត់ទៅមីម៉ាមី This is me my cow អត់ឃើញមកខែមកបានហ៎